ជម្រាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនពីរបៀបធ្វើនំអន្សមសណ្ដែកដីចានំអន្សមចាធ្វើបានច្រើនយ៉ាងបងប្អូនចាមាននំអន្សមចេកអន្សមជ្រូកចាអន្សមខ្នោអីជាដើមអញ្ចឹងចាតែថ្ងៃនេះខ្ញុំចាយកអង្ករត្នោតនឹងលាយជាមួយនឹងចាក្របសណ្ដែកដីចាសណ្ដែកគឺយើងអាចដាក់សណ្ដែកខ្មៅសណ្ដែកអីផ្សេងទៀតក៏បានដែរបងប្អូនចាហើយនំអន្សមថ្ងៃនេះគឺស្អិតល្មួតឆ្ងាញ់ណាស់បងប្អូនវាអត់ជ្រាយណាបងប្អូនដែលសារយើងចំហុយវាអញ្ចឹងចាសាច់នំវាស្ងួតបានល្អចាហើយសម្រាប់វិធីធ្វើបងប្អូនអាចចាំមើលជាមួយនឹងខ្ញុំបានណាជាដំបូងនោះគឺខ្ញុំចាយកអង្ករដំណើបចំនួន3ខាំចាយកវាមកត្រាំទឹករយៈពេល4ម៉ោងហើយលាងសម្រស់ទឹកវាឲ្យបានស្រស់ទឹកហើយទុកមួយឡែកសិនចាចំណែកឯនេះគឺជាគ្រាប់សណ្ដែកដីបងប្អូនចាសណ្ដែកដីឆៅខ្ញុំប្រើតែមួយខាំកន្លះទេចាយកវាមកលាងសម្អាតហើយរើសចាសបកដែលដែលដែលទឹកនឹងចេញចឹងទៅចាហើយយើងលាងហើយយើងយកវាទៅស្ងោរឲ្យចំហុយសិនណាបងប្អូនចាហើយយើងដាក់ស្ងោរ15ទៅ20នាទីទៅគ្រាប់សណ្ដែកនឹងផុយបានល្អហើយចាឥឡូវសណ្ដែកបានផុយល្អហើយខ្ញុំក៏ស្រង់វាចេញណាបងប្អូនចាយើងស្រង់វាហើយចាចាក់វាទុកវាឲ្យត្រជាក់សិនណាបងប្អូនចាហើយឥឡូវខ្ញុំក៏មករៀបចំចាកោខ្ទិះចាលាយអង្ករតែម្ដងណាចាខ្ញុំដាក់ខ្ទះលើចង្ក្រានអញ្ចឹងហើយចាក់ខ្ទិះចំនួន2កំប៉ុងចា2កំប៉ុងហ្នឹងគឺស្មើ320មីលីលីត្រចាចាក់ចូលទៅហើយខ្ញុំដាក់អំបិលមាត់បន្តិចសិនណាបងប្អូនចាដាក់អំបិលមាត់បន្តិចហើយចាកោវានៅលើភ្លើងហ្នឹងឲ្យខ្ទិះហ្នឹងពុះមកពុះសិនណាចានៅពេលដែលខ្ទិះចាបានពុះហើយខ្ញុំចាក់អង្ករដំណើបចូលតែម្ដងចាយើងចាក់អង្ករដំណើបចូលចឹងហើយយើងកូរចាអង្ករដំណើបនឹងខ្ទិះនឹងឲ្យវាស្ងួតខ្ទិះនឹងបានល្អបងប្អូនចាយើងកូរមួយផ្លែតអញ្ចឹងទៅកូរដំណើបនឹងវាចាប់ផ្ដើមបឺតទៅខ្ទិះនឹងចាឲ្យរីងម្ដងបន្តិចបន្តិចអញ្ចឹងណាចាបន្ទាប់ពីកូរចាខ្ទិះនឹងរៀងស្ងួតចារៀងខាស់ហើយចាខ្ញុំក៏ចាក់ស្ករចូលចាស្ករសគឺខ្ញុំប្រើតែ130ក្រាមឯណាបងប្អូនចាគឺធ្វើឲ្យសាច់នំយើងនឹងផ្អែមល្មមចាកូរស្ករឲ្យវារលាយសិនណាបងប្អូនចាយើងកូរមួយសន្ទុះទៅចាស្ករនឹងរលាយហើយយើងអាចចាក់ចាសណ្ដែកដីចូលទៅបានហើយចាយើងកូរសណ្ដែកដីនឹងឲ្យសព្វជាមួយនឹងកោតណើបនឹងមកណាចាអញ្ចឹងយើងបន្តកូរវាឲ្យរៀងស្ងួតទឹកចាជាងនឹងបន្តិចទៀតណាបងប្អូនកុំឲ្យវារៀងចានៅជ្រាយជ្រាយពេកចាអញ្ចឹងខ្ញុំក៏បន្តចាកូរតរតែអង្ករត្នោតហ្នឹងចាវារៀងស្ងួតខ្ទិះបានល្អចាតែប៉ុណ្ណេះហើយគឺយើងអាចបិទភ្លើងចាបិទភ្លើងឲ្យទុកឲ្យអង្ករត្នោតហ្នឹងវាចុះត្រជាក់សិនយើងអាចចាត្រៀមយកវាទៅវេចបានណាបងប្អូនចាហើយនេះគឺជាស្លឹកចេកដែលខ្ញុំត្រៀមចាយើងកាត់វាឲ្យបានស្អាតអញ្ចឹងហើយចាយកវាទៅហាលថ្ងៃឲ្យវាទន់សិនណាបងប្អូនដើម្បីងាយស្រួលចាវេចបើសិនជាយើងវេចស្រស់ស្រស់វាស្រួយវាបែកអត់ស្អាតអញ្ចឹងណាបងប្អូនចាអញ្ចឹងខ្ញុំដាក់ចាវេចតែម្ដងចាដាក់ស្លឹកចេកលើជ្រុញអញ្ចឹងហើយដូសចាំកោតណើបមួយស្លាបព្រាហើយថែមបន្តិចទៀតទៅយើងចាបត់ស្លឹកចេកនឹងវិចអញ្ចឹងទៅណាបងប្អូនចាដូចដែលខ្ញុំបង្ហាញអញ្ចឹងខ្ញុំក៏មិនសូវជាជំនាញប្រហែលដែរបងប្អូនចាទើបតែធ្វើទេនំអន្សមហ្នឹងចាខ្ញុំវិចអញ្ចឹងឯងចាអត់មានចាគូនកាបឬក៏វិចជាម៉ូតអីទេខ្ញុំអត់សូវចេះវិចអញ្ចឹងបងប្អូនចាឥឡូវយើងបន្តវិចតទៅអស់មកណាយើងខ្ជាប់យ៉ាងណាឲ្យតែខ្ជាប់ចាំកោតណើបនឹងចិត្តបានល្អទៅបានហើយបងប្អូនចាចាឥឡូវយើងរៀបចំវិចរួចរាល់ហើយយើងអាចចាយកវាទៅដាក់នៅក្នុងឆ្នាំងចំហុយត្រៀមយកទៅចំហុយបានណាបងប្អូនចានំហ្នឹងខ្ញុំវិចទាំងអស់បាន17នំដែរបងប្អូនចានំតូចៗមកល្មមទេចាអញ្ចឹងយើងរៀបចំហើយយើងអាចយកវាទៅចំហុយបានហើយចាទឹកយើងក៏ពុះហើយដែរចាទឹកពុះក្តៅហើយយើងអាចដាក់ចំហុយបានហើយ
ចារយៈពេលនៃការចំហុយយើងចំហុយពី45ឬក៏ជាក់ស្ដែងទៅណាបងប្អូនសម្រាប់ពេលវេលាគឺស្ងោយចំហុយយ៉ាងណាឲ្យចានំរបស់យើងនឹងចាឆ្អិនបានល្អទៅគឺបានហើយចាឥឡូវឃើញថានំនឹងក៏បានឆ្អិនល្អហើយដែរអញ្ចឹងយើងអាចចាបើកមើលហើយចាលើកវាទុកឲ្យត្រជាក់សិនទៅយើងអាចបកញ៉ាំបានហើយបងប្អូនចាអាចភ្លក់មើលបានណាណាចាសម្រាប់នំថ្ងៃនេះគឺថាចាស្ងួតល្អវាអត់ជ្រាយទេបងប្អូនអត់ចូលទឹកទេចាហើយសាច់នំគឺថាផ្អែមឈ្ងុយចាពេលញ៉ាំទៅប៉ះគ្រាប់សណ្ដែកដីមួយមួយអញ្ចឹងគឺចាឆ្ងាញ់មែនទែនបងប្អូនចាអញ្ចឹងបងប្អូនអាចសាកល្បងធ្វើបានណាសម្រាប់ចានំសមនេះណាចាអញ្ចឹងវិធីធ្វើគឺដូចដែលខ្ញុំបង្ហាញអញ្ចឹងចាមានតែប៉ុណ្ណឹងឯងបងប្អូនចាហើយខ្ញុំក៏អរគុណសម្រាប់ការទស្សនាវីដេអូមួយនេះចាហើយបើបងប្អូនពេញចិត្តវីដេអូនេះសូមកុំភ្លេចចុច Like និង Share ចាំចែករំលែកបន្តផងចាសម្រាប់បងប្អូនដែលអត់ទាន់ Follow ទេចាអាច Follow Page របស់ខ្ញុំម្នាក់មួយផងចាជម្រាបលាជួបគ្នាវីដេអូក្រោយ។